ព្រះបង្គំជាខ្ញុំខ្ញុំម្ចាស់សូមក្រាបថ្វាយបង្គំព្រះករុណាជាម្ចាស់ជីវិតលើត្បូងព្រះបាទសម្តេចព្រះបរមនាថព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសម្តេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីគោរពស្ក្ការៈដ៏ខ្ពង់ខ្ពស់បំផុតសូមគោរពជម្រាបសួរទូទាំងសិកជនទាំងក្នុងនិងក្រៅប្រទេសដែលកំពុងតាមដានទស្សនាការផ្សាយរបស់ទូរទស្សន៍កម្ពុជាជាទីគោរពនិងជាទីមេត្រី ជាបន្តទៅនេះទូព្រះបង្គំជាខ្ញុំខ្ញុំម្ចាស់សូមក្រាបថ្វាយបង្គំស្ដេចយើងតូតនិងទស្សនាព័ត៌មានព្រះរាជកម្មភាពព្រះករុណាព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាក្នុងទិដ្ឋភាពដូចតទៅ ព្រះករុណាជាអម្ចាស់ជាលទ្ធិវងព្រះបាទសម្តេចព្រះបរមនាថព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីស្ក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គបានសពព្រះរាជតីប្រោសព្រះរាជទានអាដាមអាណាតូលីបូរូវិកចូលក្រាបថ្វាយបង្គំគាល់ថ្វាយសាតាំងនៅព្រះទីនាំង ទេវីវិនិច្ឆ័យព្រះបរមរាជវាំងវេលាម៉ោង11ព្រឹកថ្ងៃទី4ខែកញ្ញាឆ្នាំ2020ក្នុងឱកាសដែលអាដាមត្រូវបានរដ្ឋាភិបាលនៃសហព័ន្ធរុស្ស៊ីតែងតាំងជាឯកអគ្គរដ្ឋទូតវិសាមញ្ញនិងពេញសមត្ថភាពរបស់រុស្ស៊ីប្រចាំព្រះរាជាណាចក្រកម្ពុជាក្នុងឱកាសនោះព្រះករុណាជាម្ចាស់ជាលទ្ធិបងជាទីស្ក្ការៈដ៏ខ្ពង់ខ្ពស់បំផុត ព្រះអង្គបានសពព្រះរាជតីប្រោសព្រះរាជទានដល់ការស្វាគមន៍យ៉ាងរាក់ទាក់ក៏ក្តៅចំពោះវត្ថុមានអាដាមអាកអរតទូតតែងតាំងថ្មីនៃសហព័ន្ធរុស្ស៊ីព្រមទាំងបានប្រោសព្រះរាជទាននៅវត្ថុអនុស្សាវរីយ៍ដ៏មានតម្លៃខ្ពង់ខ្ពស់ជូនអាដាមអាកអរតទូតទទួលបានផ្ទាល់ប្រាក់លោកជំទាវទទួលបានថាប្រាក់ដែលជាងចម្លាក់ប្រកបដោយទេពកោសល្យខ្ពស់របស់ខ្មែរបានចម្លាក់ដោយដៃរំលេចនៅក្បាច់ផ្កាភ្ញីតាមចម្លាក់ប្រពៃណីប
ីអំពីព្រះរាជសកម្មភាពនិងព្រះរាជរតីដ៏ប្រសើរថ្លៃថ្លាបំផុតរបស់ព្រះករុណាព្រះវររាជបិតាជាតិខ្មែរព្រះបរមរតនកោដ្ឋជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតឧទ្ទិសចំពោះប្រជាជាតិប្រជារាស្ត្រកម្ពុជាសិភើឯកសារស្ដីពីស្នាព្រះហស្តដ៏ឧត្តុង្គឧត្តមជាប្រវត្តិសាស្ត្ររបស់ព្រះករុណាព្រះមហាវីរក្សត្រព្រះវររាជបិតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គបានបំពេញព្រះរាជបូជនីយកិច្ចដ៏អស្ចារ្យបំផុតក្នុងការទៀមទាបានមកវិញនៅឯករាជ្យបរណភាពទឹកដីខ្មែរបានគង់វង្សព្រះអង្គមានព្រះរាជដំណេកដ៏ភ្លឺស្វាងបំផុតក្នុងព្រះរាជកិច្ចផ្សព្វផ្សាយបង្រួបបង្រួមជាតិព្រះរាជកិច្ចព្រះរាជស្ថាបនាព្រះរាជសមិទ្ធផលកសាងសង្គមមានការរីកចម្រើនរុងរឿងតាំងពីក្នុងសម័យសង្គមរាជនិយមរហូតដល់ពេលបច្ចុប្បន្នសិភៅអំពីព្រះរាជសកម្មភាពក្នុងព្រះរាជពិធីបុណ្យជាប្រវត្តិសាស្ត្រនៃការយាងក្រុងព្រះបរមស្រីរាជសម្បត្តិនៃអង្គព្រះករុណាព្រះមហាក្សត្រសិភៅប្រវត្តិព្រះបរមរាជវាំងនៅរាជធានីភ្នំពេញនិងសិភៅអំពីព្រះមហាក្សត្រនិងព្រះបរមរាជវាំងនៅព្រះរាជាណាចក្រកម្ពុជាដោយឡែកអាដាមអគ្គរដ្ឋទូតនៃសហព័ន្ធរុស្ស៊ីបានថ្វាយដង្វាយវត្ថុអនុស្សាវរីយ៍ជាកែវនិងស្លាបព្រាលម្អទៅដល់ក្បូរក្បាច់យ៉ាងល្អប្រណិតទៅតាមវប្បធម៌ប្រពៃណីដ៏ខ្លាំងក្លារបស់ប្រជាជាតិរុស្ស៊ីនិងវត្ថុអនុស្សាវរីយ៍ជាតែសរីរាង្គវត្ថុដ៏មានតម្លៃនេះថ្វាយបង្ហាញពីមនោសញ្ចេតនាគោរពដ៏ខ្ពង់ខ្ពស់ថ្វាយព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងនាំមកនូវមិត្តភាពដ៏ជ្រាលជ្រៅសម្រាប់ប្រជាជាតិនៃប្រទេសយើងទាំងពីរមានព្រះរាជអង្ការសម្ដែងសម្ណាក្នុងពេលនោះព្រះករុណាជាម្ចាស់ជលត្បូងជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតបានសពព្រះរាជរតីប្រោសព្រះរាជទាននៅព្រះរាជបណ្ដាំសាកសួរសុខទុក្ខនិងព្រះរាជរតីនឹករលឹកដ៏ជ្រាលជ្រៅពីអង្គសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតជួនអាដាមអគ្គរដ្ឋទូតនៃសហព័ន្ធរុស្ស៊ីនិងលោកជំទាវព្រមទាំងសហការីដែលមានវត្តមានក្នុងព្រះរាជពិធីថ្វាយសាតាំងដ៏ឧត្តុង្គឧត្តមនេះព្រះករុណាជាម្ចាស់ជលត្បូងមានព្រះរាជរតីបតិសមនោក្រៃលែងសូមទទួលស្វាគមន៍ចំពោះវត្តមានអាដាមអគ្គរដ្ឋទូតដែលបានអញ្ជើញមកបំពេញភារកិច្ច
trong vị sai cả tốt nơi Pre-Regenica Campuchia Nepeni đam bay bắn tỏ ca thay đã xa bằng rừng nâng bằng rít nơi tìm nạc tầm nông nơi châm nông mê trái phiếp rồi viên bỏ chi chiệt nơi bà tế dương tàng phí Campuchia rủ xí ai miên cả rít châm ràn cùng vông tỏ ở rừng tử trong Pre-Baromaniếm đô cập bông bông phót nơi ông Pre-Mạc-Sát rít rõ thà phí ba nâng bỏ chi chiệt Campuchia tàng múl ព្រះករណាចំម្ចាស់ជីវិតត្បូងជាទីស្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសពព្រះរយទ័យប្រោះព្រះរយទានដល់ការគ្រប់គ្រងយ៉ាងពេញទំហឹងចំពោះការបំពេញបេសកកម្មការទូតរបស់អេដាមអេកេរ៉ូតទូតនៃសហប្រទេសនៅព្រះរាជាណាចក្រកម្ពុជាព្រះករណាចំម្ចាស់ជីវិតត្បូងព្រះអង្គសពព្រះរយទ័យប្រោះព្រះរយទាននៅសក្តិសង្ឃឹមជឿជាក់យ៉ាងមុតមមចំពោះការខិតខំប្រឹងប្រែងបំពេញការងាររបស់អេដាមជាអ្នកការទូតដ៏ឧត្តមឧត្តមរបស់រុស្ស៊ីនៅក្នុងអាណត្តិបំពេញបេសកកម្មរបស់អេដាមពិតជាបានធ្វើឲ្យទំនាក់ទំនងមិត្តភាពសាមគ្គីភាពនិងកិច្ចសហប្រតិបត្តិការទ្វេភាគីលើគ្រប់វិស័យរវាងប្រទេសយើងទាំងពីរកម្ពុជារុស្ស៊ីនិងកាន់តែទទួលបាននូវការរីកចម្រើនរឹងមាំបន្ថែមទៀតព្រះករណាចៅម្ចាស់ជីវិតត្បូងជាទីស្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គមានប្រារារតីរំភើបត្រេកអរជាពន់ពេកចំពោះការរីកចម្រើនក្នុងលក្ខណៈល្អវិសេសវិសាលនៃទំនាក់ទំនងរវាងកម្ពុជារុស្ស៊ីអាស្រ័យដោយព្រះរាជដំរីដ៏ភ្លឺស្វាងបំផុតរបស់ព្រះករុណាព្រះមហាវីរក្សត្រព្រះវររាជបិតាជាតិខ្មែរជាទីស្ការៈដ៏ខ្ពង់ខ្ពស់បំផុតជាមួយនឹងការខិតខំប្រកបដោយភាពឆ្លាតវៃប៉ិនប្រសប់របស់ថ្នាក់ដឹកនាំកម្ពុជារុស្ស៊ីក្នុងចំនួនមុនត្រូវត្រួសត្រាយនៅមេគាមិត្តភាពមហាសាមគ្គីភាពដ៏ភ្លឺត្រចះត្រចង់បន្សល់ទុករហូតដល់សប្តាហ៍ថ្ងៃសម្រាប់ប្រជាជាតិនៃប្រទេសយើងទាំងពីរគោរពនិងអនុវត្តតាមឆ្លៀកក្នុងឱកាសដ៏ប្រពៃនេះដែរព្រះករុណាចៅម្ចាស់ជីវិតត្បូងជាទីស្ការៈដ៏ខ្ពង់ខ្ពស់បំផុតសពព្រះរាជរតីថ្លែងអំណរគុណដល់ជ្រាលជ្រៅចំពោះឋានៈដឹកនាំនិងប្រជាជាតិរុស្ស៊ីដែលបានបង្កើតនូវកិច្ចសហប្រតិបត្តិការល្អជាមួយកម្ពុជាទាំងកិច្ចសហប្រតិបត្តិការទ្វេភាគីនិងពហុភាគីហើយសហព័ន្ធរុស្ស៊ីបានជួយបឋមគាំទ្រយ៉ាងសកម្មលើវិស័យសំខាន់សំខាន់ជាច្រើនចំពោះកម្ពុជារួមចំណែកធ្វើឲ្យការស្ថាបនានៅកម្ពុជាមានកិច្ចដំណើរការរីកចម្រើនជឿនលឿនដោយឥតឈប់ឈរអេដាមអគ្គរដ្ឋទូតរុស្ស៊ីបានថ្លែងអំណរព្រះរាជគុណដ៏ជ្រាលជ្រៅថ្វាយព្រះករុណាចៅម្ចាស់ជីវិតត្បូងជាទីស្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសពព្រះរាជតីប្រោសព្រះរាជទាននៅកិត្តិយសដ៏ខ្ពង់ខ្ពស់ចម្ពោះអេដាមបានចូលក្រាបថ្វាយបង្គំគាល់ថ្វាយសាតាំងក្នុងឱកាសដ៏ថ្លៃថ្លានេះអេដាមអគ្គរដ្ឋទូតរុស្ស៊ីបានពំនាំសេចក្តីគោរពនិងរលឹកនឹងថ្វាយព្រះពរជ័យពីប្រធានាធិបតីនៃសហព័ន្ធរុស្ស៊ីថ្វាយព្រះករុណាចៅម្ចាស់ជីវិតត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីស្ការៈដ៏ខ្ពង់ខ្ពស់បំផុតសូមព្រះអង្គបានប្រកបនូវព្រះរាជសុខភាពដ៏ល្អបរិបូរណ៍ព្រះជន្មយឺនយូរជាងរយព្រះវស្សាដើម្បីគង់ប្រថាប់នៅជាម្លប់ដ៏ត្រជាក់ដល់ជនរួមជាតិជាបងប្អូនកូនចៅរបស់ព្រះអង្គជារៀងរហូតតទៅអេដាមអគ្គរដ្ឋទូតបានទូតថ្វាយនូវការបដិញ្ញាចិត្តចំពោះព្រះភ័ក្រព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីគោរពស្ការៈដ៏ខ្ពង់ខ្ពស់បំផុតថានឹងខិតខំប្រឹងប្រែងយកអស់ពីកម្លាំងកាយចិត្តនិងសមត្ថភាពដែលមានធ្វើយ៉ាងណាឲ្យទំនាក់ទំនងមិត្តភាពនិងកិច្ចសហប្រតិបត្តិការលើគ្រប់វិស័យរវាងប្រទេសយើងទាំងពីរមានការរីកចម្រើនស្និទ្ធស្នាលនិងឋិតថេរជានិច្ចនិរន្តរ៍តទៅព្រះករុណាចៅម្ចាស់ជីវិតត្បូងព្រះអង្គសពព្រះរាជរតីប្រោសព្រះរាជទានពរជ័យមង្គលជូនអេដាមអគ្គរដ្ឋទូតរុស្ស៊ីសូមបានប្រកបនូវសុខភាពល្អអាយុយឺនយូរនិងទទួលបានជោគជ័យក្នុងការបំពេញបេសកកម្មការទូតដ៏វិសេសវិសាលរបស់អេដាមនៅព្រះរាជាណាចក្រកម្ពុជាតាមរយៈនៃវត្តមានអេដាមអគ្គរដ្ឋទូតព្រះករុណាចៅម្ចាស់ជីវិតត្បូងជាទីស្ការៈដ៏ខ្ពង់ខ្ពស់បំផុតបានប្រោសព្រះរាជទាននៅព្រះរាជបណ្ដាំសាក់សួរសុខទុក្ខព្រះរាជហឫទ័យនឹករលឹកជូនឋានៈដឹកនាំនៃសហព័ន្ធរុស្ស៊ីប្រកបដោយមនោសញ្ចេតនាមិត្តភាពជាភារតរៈដ៏ជ្រាលជ្រៅថែមទៀតសម្រាប់ប្រជាជាតិនៃប្រទេសយើងទាំងពីរត្រួតទស្សនិកជនជាទីគោរពព័ត៌មានប្រតិកម្មភាពរបស់ព្រះករុណាព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាដែលស្ដេចយើងតូតនឹងទស្សនានៅពេលនេះចាប់តែប៉ុណ្ណេះ
ទូព្រះបង្គំជាខ្ញុំខ្ញុំម្ចាស់សូមក្រាបថ្វាយបង្គំលានិងជម្រាបលា